ជាមួយនឹងការរៀបចំនៃកីឡាប្រកួតនេះ ការរត់គឺជាកីឡាដែលចំណាយប្រាក់តិចបំផុតមិនថ្លៃដោយទៅចុះឈ្មោះហាត់ប្រាណនៅក្នុងក្លឹបអត្រាជាតិស្ករនៅក្នុងឈាមក៏អាចចុះដែរព្រោះការរត់ជួយដាស់កោសិកាអង់ស៊ុយលីនឲ្យមានដំណើរការល្អនិងជួយការពារមិនឲ្យមានជំងឺទឹកនោមផ្អែមរត់អាចជួយទប់ស្កាត់អាការៈស្ត្រេសនិងជំងឺបាក់ទឹកចិត្តបានប្រកបដោយប្រសិទ្ធភាពព្រោះវាមានការបញ្ចេញអរម៉ូនអង់ដូហ្វីននៅពេលយើងប្រឹងបញ្ចេញកម្លាំង មួយថ្ងៃមួយថ្ងៃយើងរវល់តែរត់តាមពេលវេលាមិនសូវខ្វល់រត់ដើម្បីសុខភាពទេរត់គឺជាកីឡាដ៏សាមញ្ញនិងមិនត្រូវការហាត់រៀនច្រើនឡើយមានស្បែកជើងតែមួយគូគ្រប់គ្រាន់ហើយក៏ប៉ុន្តែអ្នកខ្លះចង់ចាប់ផ្ដើមហាត់រត់ដែរតែវាលំបាកពេកហើយខ្លះទៀតបានបោះបង់គំនិតចង់រត់យ៉ាងលឿនជ្រុលទាំងមិនទាន់បានសាកល្បងដឹងថាខ្លួនអាចរត់លឿនប៉ុណ្ណាផង នៅទស្សវត្សឆ្នាំ1960កីឡារត់ឬក៏ការរត់ប្រណាំងមិនសូវមានអ្នកឲ្យតម្លៃទេតែបច្ចុប្បន្ននេះរត់បានក្លាយទៅជាកីឡាដ៏ពេញនិយមនៅប្រទេសបារាំងគេប៉ាន់ប្រមាណថាមានពលរដ្ឋប្រមាណ15លានអ្នកប្រកាន់ខ្ជាប់ការហាត់ប្រាណធ្វើកីឡាដោយរត់ក្នុងនោះមួយភាគ3បានចូលរួមប្រកួតរត់ប្រណាំងទៀតផងពេញនិយមខ្លាំងរហូតអ្នកដែលចូលចិត្តរត់ មានកំណត់ចង់ចូលរួមរត់ម៉ារ៉ាតុងដែលមានចម្ងាយ42គីឡូម៉ែត្រជាងឯណោះនេះឱកាសទិវាពិភពលោកនៃការរត់ដែលប្រារព្ធធ្វើជារៀងរាល់ថ្ងៃពុធដំបូងគេនៃខែមិថុនាពលគឺត្រូវនៅថ្ងៃពុធទី7មិថុនាឆ្នាំ2027នេះវិជ្ជបណ្ឌិតផ្នែកកីឡារងម៉ាក់សែនសូមចូលខ្លួនមកផ្ដល់ដំបូន្មានខ្លះដើម្បីលើកទឹកចិត្តឲ្យអស់លោកអ្នកនាងចង់ចាប់ផ្ដើមធ្វើសកម្មភាពកីឡាផ្នែករត់ D'abord, on peut dire que c'est pratique de faire la course à pied, parce qu'on peut en faire à peu près partout. Hein. ការរត់គឺជាកីឡាដ៏ងាយដែលគេអាចធ្វើនៅគ្រប់ទីទីនៅក្នុងទីក្រុងនៅតាមទីធម្មជាតិឬនៅលើម៉ាស៊ីនក្នុងសាលហាត់ប្រាណឬនៅផ្ទះជាដើមរត់នៅខាងក្រៅមើលគេមើលឯងប្រកបបានល្ងាយក៏បានតាមតែការវិភាគការងារអនុញ្ញាតទីពីរការរត់គឺជាកីឡាដែលចំណាយប្រាក់តិចបំផុតមិនថ្លៃដូចទៅចុះឈ្មោះហាត់ប្រាណនៅក្នុងក្លឹបមានតែស្បែកជើងមួយគូរួចរត់ចេញទៅតែម្នាក់ឯងយ៉ាងឯករាជ្យ ទី3គឺសុខភាពរត់មានគុណប្រយោជន៍ច្រើនសម្រាប់សុខភាពយើងព្រោះវាជួយបំប៉នការលូតលាស់នៃឆ្អឹងនិងជួយការពារកុំឲ្យមានជំងឺពុកឆ្អឹងជួយពង្រឹងសាច់ដុំបេះដូងជួយឈាមឲ្យមានចរន្តប្រសើរឡើងនិងបញ្ចុះហានិភ័យកើតជំងឺលើសឈាមរត់អាចពន្លឿនការបញ្ចេញថាមពលដែលជាមធ្យោបាយដ៏ល្អប្រសើរសម្រាប់ដុតបំផ្លាញខ្លាញ់នៅក្នុងខ្លួនរត់អាចជួយបញ្ចុះកម្រិតជាតិខ្លាញ់មិនល្អនៅក្នុង ឈាមតែវាបង្កើនបរិមាណកូឡេស្តេរ៉ុលល្អទៅវិញអត្រាជាតិស្ករនៅក្នុងឈាមក៏អាចចុះដែរព្រោះការរត់ជួយដាស់កោសិកាអង់ស៊ុយលីនឲ្យមានដំណើរការល្អនិងជួយការពារមិនឲ្យមានជំងឺទឹកនោមផ្អែមរត់អាចជួយទប់ស្កាត់អាការៈស្ត្រេសនិងជំងឺបាក់ទឹកចិត្តបានប្រកបដោយប្រសិទ្ធភាពព្រោះវាមានការបញ្ចេញអរម៉ូនអង់ដូហ្វីននៅពេលយើងប្រឹងបញ្ចេញកម្លាំងជាសរុបទៅគេមើលឃើញតែអំពីគុណប្រយោជន៍នៃការហាត់ប្រាណ ដោយការរត់ទូសាប៉ាស់កុនសុខិតផ្លានដងដូហ្វីនប៉ុណ្ណោះទេទូសាសេហ្វមីដាប់ដូហ្វីនអាល់ម៉ូយ៉ាប្រេស្គូគឺទីមីអាហ្វែរអាយទីទីដឡាកុនសាវីមូលហេតុល្អមានច្រើនដែលគួរតែយើងចាប់ផ្ដើមរត់ក៏ប៉ុន្តែទន្ទឹមនឹងគុណសម្បត្តិដ៏ច្រើនដែលលោកវិជ្ជបណ្ឌិតចងម៉ាក់សែនបានរៀបរាប់ខាងលើមានជំនឿដែលយល់ថាការរត់មិនមែនជាកីឡាល្អសម្រាប់គ្រប់មនុស្សទេបើដូច្នេះ តើគេគួរតែទៅពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យសិនមុននឹងចាប់ផ្ដើមធ្វើសកម្មភាពកីឡារត់ឬក៏យ៉ាងណាលោកវិជ្ជមិត្តរងម៉ាក់សែនសូមផ្ដល់ចម្លើយដែលបែកចែកមនុស្សជាពីរក្រុមប្រសិនបើអ្នកមានអាយុក្រោម40ឆ្នាំគ្មានប្រវត្តិសុខភាពមិនល្អមិនធ្លាប់មានជំងឺគ្មានក្រុមគ្រួសារស្លាប់ភ្លាមៗក្នុងវ័យក្មេងហើយអ្នកមានអារម្មណ៍ជាធម្មតាសុខភាពក៏មាំទាំមានអនាម័យក្នុងការរស់នៅល្អសូមជ្រើសរើស ធ្វើកីឡារត់ដោយសម្រួលចុះមិនចាំបាច់ទៅពិគ្រោះយោបល់ជាមួយគ្រូពេទ្យជាស្វ័យប្រវត្តិទេក៏ប៉ុន្តែប្រសិនបើអ្នកមានអាយុលើសពី40ឆ្នាំទៅហើយយកល្អគួរតែទៅឆ្លងយោបល់ជាមួយគ្រូពេទ្យសិនដើម្បីឆ្លៀតឱកាសនេះ
ទៅត្រួតពិនិត្យសុខភាពជាទូទៅតែម្ដងជាពិសេសទៅឆែកមើលសុខភាពបេះដូងនិងសរសៃឈាមបេះដូងពេលនោះគ្រូពេទ្យអាចវាយតម្លៃអំពីហានិភ័យសុខភាពសន្លាក់ដូចជាជង្គង់ចង្កេះនិងប្រព័ន្ធសរសៃឈាមបេះដូងរោគមើលក្រៃមានជំងឺខ្លាញ់ក្នុងឈាមកូលេស្តេរ៉ុលឬក៏ជំងឺមានសម្ពាធឈាមឈាមឡើងឬក៏ឈាមចុះ ជាទូទៅបើគ្មានបញ្ហាសុខភាពជាប់ខ្លួនស្រាប់ទេមនុស្សគ្រប់រូបសុទ្ធតែអាចរត់បានទាំងអស់មិនថាមានធំមានតូចមានដាងមានស្តើងធាត់ឬក៏ក្មេងនឹងចាស់ឡើយខ្លួនប្រាណរបស់មនុស្សកើតមកសម្រាប់តែដើរនឹងរត់មិនមែនសម្រាប់តែដេកស្ងៀមឬក៏អង្គុយមួយកន្លែងធ្វើការនៅពីក្រោយការិយាល័យទេក៏ប៉ុន្តែដោយហេតុថាការរត់ ត្រូវការឲ្យសាច់ដុំបញ្ចេញចលនាដែលបើប្រឹងខ្លាំងទៅនឹងអាចនាំឲ្យមានករណីរបួសឬក៏រយៈសាច់ដុំទើបអ្នកដែលមានមាតធាត់អ្នកដែលអសកម្មយូរពិបាករត់ឬក៏ត្រូវតែប្រុងប្រយ័ត្នខ្លាំងនៅក្នុងពេលរត់ដើម្បីបញ្ជៀសផលវិបាកទាំងឡាយខាងលើនិងរត់ដើម្បីសុខភាពមិនមែនរត់ដើម្បីប្រណាំងយកឈ្នះចាញ់ឬក៏ទៅចូលរួមនៅក្នុងកម្មវិធីម៉ារ៉ាតុងឬក៏ពាក់កណ្ដាលម៉ារ៉ាតុង Il faut commencer par des courts intervalles. Des courts intervalles, c'est-à-dire au lieu de commencer par courir des longues distances en une seule fois, bah, le mieux c'est diviser. ត្រូវចាប់ផ្ដើមដោយការរត់ឆ្លាស់ឆ្លាស់សកម្មភាពរត់នឹងដើរមិនត្រូវចាប់ផ្ដើមដោយការព្រឹងរត់ឲ្យបានវែងឆ្ងាយភ្លាមៗនោះទេត្រូវឆ្លាស់ការរត់នឹងការដើរឲ្យបានញយដងដំបូងយើងអាចចាប់រត់30វិនាទីរួចដើរ30វិនាទីបន្ទាប់មករត់1នាទីឬ2នាទីដើរ1នាទីឬ2នាទីធ្វើបែបនេះគឺជាការពន្យាពេលបញ្ចេញសកម្មភាពកាយសម្បទាឲ្យបន្តិចម្ដងៗពី1សប្ដាហ៍ទៅ1សប្ដាហ៍យើងចាប់ដំឡើង រយៈពេលនៃការរត់ហើយបញ្ចុះរយៈពេលនៃការដើរវិញធ្វើដូច្នេះញយៗនឹងកាន់តែវែងជាងការហាត់ថ្ងៃមុនទៅមិនយូរមិនឆាប់អ្នកនឹងអាចរត់បានយូរនិងរត់ពេញមួយសេអង្គនៃការរត់ហាត់ប្រាណតែម្ដងសូមកុំចាប់ផ្ដើមដោយបញ្ញាបញ្ញាពេកត្រូវចងចាំថានេះគឺជាការរត់ដើម្បីសុខភាពជាសកម្មភាពកីឡាដែលត្រូវបញ្ចេញកម្លាំងល្មមៗទីការប្រឹងធ្វើកីឡាឬប្រឹងរត់នេះគឺជាស្ត្រេសមួយដែរដូច្នេះជាចំណុចគន្លឹះ ទីពីរគឺក្នុងអំឡុងពេលប្រឹងរត់នេះអ្នកត្រូវតែអាចនៅមានសមត្ថភាពនិយាយឆ្លើយឆ្លងជាមួយគេបានដោយគ្មានសញ្ញាហត់ដង្ហក់ខ្លាំងៗបើអ្នកមិនអាចនិយាយឲ្យចប់ឃ្លាត្រឹមត្រូវទេត្រូវបន្ថយល្បឿនត្រឡប់មកដើរវិញដោយដកដង្ហើមស្រូបខ្យល់ចេញចូលឲ្យបានវែងៗរួចសម្រុតបន្តទៀតរត់បណ្ដើរអាចនិយាយគ្នាស្ដាប់បានបណ្ដើរផងទើបល្អសូមកុំភ្លេចចំណុចនេះសំខាន់ខ្លាំងណាស់ បើទោះបីជាអ្នកមានអារម្មណ៍ថាយឺតហើយអាចមានកម្លាំងរត់លឿនជាងនេះក៏ដោយក៏ត្រូវតែរក្សាល្បឿនល្មមៗនេះដដែលរហូតដល់ចប់លំហាត់ពេលកំពុងហាត់រត់សូមកុំភ្លេចមេរៀនទី3គឺការទាញពន្លាសាច់ដុំត្រូវទាញពន្លាសាច់ដុំភ្លើងនិងកំពួនជើងលាជើងឲ្យត្រង់លើកកែងជើងដាក់លើជើងម៉ាឬក៏កំណាត់ឈើអ្វីមួយដោយរក្សាដងខ្លួនឲ្យត្រង់រួចឱនខ្លួនទៅមុខដើម្បីទាញសាច់ដុំភ្លើ ផ្នែកខាងក្រោមម្ដងជើងឆ្វេងម្ដងជើងស្ដាំឈរឲ្យត្រង់យកដៃកាន់ខ្មងបាតជើងបត់ឲ្យទល់នឹងកំពេះគូទម្ដងឆ្វេងម្ដងស្ដាំជាដើមឡាក់លំហាត់រត់ថ្ងៃទី1របស់អ្នកប្រព្រឹត្តទៅបានដោយរលូនហើយសូមអបអរសាទរអ្នកក៏សប្បាយចិត្តណាស់ដែរនឹងមានអារម្មណ៍ថាចង់រត់ទៀតតែកុំទាន់អាលទៅស្អែកភ្លាមអីត្រូវទុកពេលឲ្យសាច់ដុំបានសម្រាកយ៉ាងហោចក៏មួយថ្ងៃសិនដែរសឹមទៅហាត់រត់ម្ដងទៀតដើម្បីយើង អាចទាញផលល្អពីការប្រឹងធ្វើកីឡាផងនិងធានាសុខភាពមិនប្រែខ្លាយកីឡាទៅជាគ្រោះថ្នាក់ជាយថាហេតុណាមួយផងដំបូងគួរតែដាក់កម្មវិធី2ឬ3ថ្ងៃបានរត់ម្ដងដើម្បីឲ្យសរីរាង្គកាយមានពេលសម្រាកនិងប្រមូលកម្លាំងឲ្យបានពេញលឹងវិញសម្រាប់ទៅរត់ជាថ្មីម្ដងទៀត accepter encore une nouvelle séance ensuite. Somme Okun Lopichemnet Jean-Maxen, Jimouin Sikaday Nai Nomni, Prayimat Chubachin Ak Chapadam Rut Prakop Noisovatapim, Haino Pede Luknet Chapadam Ban Hai, Vietman Thor, Somme Chapadam, Kut Ampi Technik Nekarut, Lambay Oisakam Apip Kailar Bonnet, Kantet Tiet Ti, Ninh Trời Tam Kuon Pachek Ti.